ទៅដើរលេងស្រុកគេបើថាមិន active ទេគឺខាតលុយសំបុត្រយន្តហោះហើយ make up ក៏ត្រូវតែ slay ដែរព្រោះយើងថតរូបរហូតគីឡូគិតថារោមភ្នែកឆក់ហ្នឹងពេលអត់ជាប់ឥឡូវខ្ញុំចេញវីដេអូធ្វើសាក្សីឲ្យមកភ្នែកគេនឹងមានម៉ូតច្រើនណាស់ណាចង់បានវែងខ្លីក្រាស់ស្ដើងអីគេមានទាំងអស់ភ័យខ្លាចអត់ចេះប្រើសាររោមភ្នែកនេះគេធ្វើឡើងសម្រាប់អ្នកអត់ចេះប្រើហ្នឹងហើយដាក់មកគឺឃើញដិតស្អាតហ្មងពេលអត់ទាន់ពាក់មុខអញ្ចេះតែឥឡូវចាប់ផ្ដើមរាប់ម៉ោងរោមភ្នែកឆេម៉ោង3:25ទៅបានកាហ្វេព្រោះងើបពេលថ្ងៃហ្នឹងខ្ញុំសំដៅទៅ Ueno Park ដើម្បីទៅមើល Sakura នេះផ្កាទឹមតារីកម្ដៅម្ដៅមេព្រោះវាអត់ទាន់ដល់ខែកំពុងតែដើរទៅកន្លែងល្បីណាកន្លែងមានទន្លេហើយ Sakura អមសងខាងផ្លូវសាច់ឈរថតតម្រាំទាំងអស់គ្នាគឺ1ម៉ោងជាងភ្នែកឆែកម្ដងទៀតគឺ2ម៉ោងក្រោយម៉ោង6កន្លះល្ងាចតទៅមុខទៀតក៏កន្លែងល្បីដែរគឺឃើញ view point របស់ Tokyo Tower អាចែមានការរៀងអន់ចិត្តជាមួយនឹងពណ៌ភ្លើងនឹងបន្តិចហើយអាហារទី1គឺម៉ោង9កន្លះយប់មកដល់ហូបស៊ុបរោមភ្នែកឆែកម្ដងទៀតទៅគឺនៅតាន់ដដែលតាន់ជាងថ្មិញបើថ្មិញបានតែ wake you ទេថ្ងៃហ្នឹងគឺយើងដើរមើលទីក្រុងអញ្ចឹងក៏យើងទៅកន្លែងល្បីៗទៅនេះមកដល់ Shinjuku អីហើយនៅកន្លែងនេះគឺគេមានហាងទូចទូចញាត់ចូលគ្នាចេះហាទោះបីងើបថ្ងៃត្រង់មែនតែសាច់ដើរក៏10ម៉ោងដែរណារោមភ្នែកនេះគឺ full time job របស់គេហើយ។